Now it's time to meet our superstar គុនខ្មែរមកគោលក្រហមបាទបេសបាត់ខំរៀងខ្លួនមើលរ៉េតបាទលោកស្រាលពីនេះកំពុងកំពោរៀងរូវម៉ែបទាត់ជើងស្រាំអេរ៉ងមើលរ៉េតសម្បត្តិស្វាគមន៍ជើងស្រាលមួយជើងឆ្វេងរបស់អេរ៉ងសម្បត្តិខំបាទលក្ខណៈកងកបាត់អកងគុនខ្មែរចាញ់រៀមនេះមួយដៃស្រាប់មើលនេះបាទសម្បត្តិលោកដៃឆ្វេងបាទត្រង់ស្លូពេកសម្បត្តិបាទគប់លោកដៃឆ្វេងមើលនេះទាត់ជើងស្រាប់ពេកសម្បត្តិអញ្ញាកដាល់ក្តៅចិត្តថាវាយខ្លាំងមួយដៃស្រាប់ឆ្វេងមើលនេះអូយបាទលោកលហាណាបាទមួយដៃឆ្វេងស្រាប់មើលនេះអេរ៉ងសម្បត្តិបាទមួយដៃឆ្វេងមើលនេះអេរ៉ងបាទសម្បត្តិលោកដៃឆ្វេងមើលនេះវាយកក្រប់ខាងលើដៃឆ្វេងបាទលោកទៀតពេកសម្បត្តិពេកសម្បត្តិដើរចូលដើរចូលមួយដៃស្រាប់ពេកសម្បត្តិលោកដៃឆ្វេងមើលនេះដៃឆ្វេងមើលនេះបាទអេរ៉ងគុំជួបអនមកដៃឆ្វេងបង្កញ្ញាកដាលលោកដៃឆ្វេងរបស់អេរ៉ងឆ្វេងរបស់អេរ៉ងពីរដៃទាត់ជើងស្រាប់មើលនេះមួយដៃស្រាប់ឆ្វេងរបស់អេរ៉ងបាទសម្បត្តិធ្វើបង្អើយក្តាប់ដៃឆ្វេងស្រាប់ខាងក្រោមវាយលើបដួលវាយក្រោមបាទហ៊ឺលោកមួយដៃពេកសម្បត្តិសងទៅទៀតពេកសម្បត្តិគុំជាប់បាទគុនខ្មែរកងចេញព្រៀមយ៉ាងណាខណៈខាងជាងទៅទៀតអញ្ញាកដាដាក់ដៃឲ្យវាយមួយស្នាមរបស់ពេកសម្បត្តិបាទកដាប់ដៃលោកឆ្វេងពេកសម្បត្តិមើលនេះហើយកដាប់ដៃឆ្វេងស្នាមអោនផុតមើលនេះបាទនេះអេសឡាមអេរ៉ងកដាប់ដៃបាទពេកសម្បត្តិលោកស្រាលទាត់ជើងឆ្វេងរបស់អេរ៉ងលោកដៃឆ្វេងស្នាមអេរ៉ងអេរ៉ងដៃនេះលោកស្នាមបាទតម្រៃថ្វាយផ្កាស្នាមរបស់សម្បត្តិសម្បត្តិហ៊ូលកែងឆ្វេងរបស់អេរ៉ងកដាប់ដៃសម្បត្តិដាចូលមួយដៃឆ្វេងស្នាមមួយដៃបាពោះបាពោះពីរដៃបីដៃបាទរួចផុតមកដៃឆ្វេងអេរ៉ងទៅទៀតគាត់ដាប់ដៃស្នាមរបស់ពេកសម្បត្តិក៏ដាប់ដៃស្នាមរបស់អេរ៉ងសងទៅសងមកបាទពូនេះប្រងតលេងដៃលហូតទេអ្ហ្មងញងបាទសុំជើងសុំកែងបាទមួយដៃស្នាមអេរ៉ងឆ្វេងរបស់អេរ៉ងបាទពេកសម្បត្តិគប់ក៏ដាប់ដៃស្នាមបាទអើលជើងលាអើលជើងអញ្ញាក៏ដល់ខាត់ឆានបាទមួយដៃឆ្វេងបាទខាងក្រោមរបស់សម្បត្តិមួយដៃស្ដាំមួយដៃឆ្វេងស្ដាំធុំទឹកបាទវាយលើឆ្វេងក្រោមរបស់សម្បត្តិឆ្វេងរបស់អេរ៉ងស្ដាំរបស់សម្បត្តិអូហូបាទលោកដាក់កាយពេញសម្បត្តិមួយដៃស្ដាំពេញសម្បត្តិហ៊ឺមួយដៃស្ដាំកើសោកើសោ1 2 3 4 5 6 7 8 9 10 7 8 โอ้โหเป็นสมบัติ 9 10 สับครบท่าเฮ้ยขยมท่าเฮ้ยHey yo, hey yo, hey yo, hey yo. What's up, all right, man? Pinch it, Bobo, pinch it. Khyom tha hai, kom nom aat, kom nom aat. Tomada, yung chinh hake, chang hai, yung vay khania. Yung vay khania. Som som le, pinch samat sa chê thamay.
បើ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 អេបើបើបាបាទទស្សនិកជនមិនគួរឲ្យជឿតែវាការពិតទៅហើយបាទយ៉ាងណាក៏ពេលវេលាបងប្អូនខ្លះថាមួយទឹកក៏ត្រូវបាទអ្នកថាពីរទឹកគឺខុសបាទអ្នកថាបីទឹកក៏កាន់តែខុសបាទបាទរឿងសំខាន់មានតែពេជ្រសម្បត្តិទេបាទដែលគាត់ជឿជាក់លើខ្លួនអោះមកពេជ្រសម្បត្តិមកតិចសិនមកអោះបាទប្រកាសលទ្ធផលសិនបាទបាទយ៉ាងម៉េចមានមានអីចង់និយាយមុនប្រកាសលទ្ធផលនេះមើលមិញប្រាប់ថាចំកន្លែងណាខ្លះចំមុខច្រើនហ្មងខ្លាំងហ្នឹងមិញគាត់ដែលគូវាខ្លាំងហ៎គាត់ធ្ងន់ហើយលឿនបាទប្រហែលយើងជាអ្នកនាំអាតគាត់ឬគាត់នាំអាតយើងមិញហ្នឹងគាត់បាយយើងមុនអញ្ចឹងដោយសារគាត់នាំភ្លើងមុនហ៎បាទកីឡាវាប៉ុណ្្នឹងបងណាបាទអរគុណសូមអញ្ជើញបាទលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីជ័យជំនះដោយផ្ដួលដៃគូឲ្យបោះបង់ការប្រកួតត្រឹមតែទឹកទី1ជ័យជំនះបានទៅលើបង្គោលក្រហមគុណខ្មែរពេជ្រសំណរយ៉ាងណាពេជ្រសម្បត្តិគាត់ថាណាគាត់ឈ្នះមែនប៉ុន្តែមុខក៏ទួសាច់ជាប់ដែរក៏សុំការអនុញ្ញាតសាជាថ្មីក្រុមអញ្ជើញលោកច័ន្ទសៅរ័ត្នតំណាងក្រុមហ៊ុនហានុមានប៊ីវរីជីសឡើងប្រគល់ថាវិការក៏សុំការអនុញ្ញាតក្រុមអញ្ជើញលោកកុងវិសាលប្រធានគណៈក្រុមការប្រកួតបដាល់ហានុមានគុណខ្មែររបស់ទូរទស្សន៍បាយ័ននិងតំណាងទូរទស្សន៍បាយ័នបាទសូមក្រុមអញ្ជើញបដាល់កិត្តិយស